សោមានទៀត ហើយ អីគេអាហ្នឹងឡាតេឡាតេ30ពីមុននឹងតាក់ មើលមើលចេះជៀនពងទាដែរតែហើយជៀនកូនផ្ទះនិងកូនប្រកាមជៀនបានប៉ុណ្ណឹងតែប៉ុណ្ណឹងដែរលក់ខ្លួនមែនតើមានតែ rider ទេទើបយល់សុកតុកមួយនេះឯណាលុយបន្ទប់ឯណាលុយបាយហើយណាលុយសាំងហើយឯណាលុយឡូនជិះម៉ូតូអត់បានមើលសាំងគ្នាយើងហើយចូលបងទៀត ចូលនៅគ្រួសារលោតឆាហើយបងនឹងលែតហើយដោយសារតែខាតពេលទៅលើម៉ូតូអស់សាំងយើងទៅបដើយកម៉ូតូទៅចាក់ឥឡូវយើងបញ្ចប់បងទី1ហ្នឹងគ្នាយើងលែត ខ្ញុំមកឃើញអត់អីហង ចប់បងទី1យើងទៅដល់បងទី2ចូលនៅបាញ់មីហើយបងនេះដឹកប្រហែលជា4គីឡូយកទៅតាមមាត់ស្ទឹងម្ដុំវត្តស្វាយហើយឥឡូវនេះគឺដឹកមកដល់ហើយគ្នាយើងអញ្ចឹងសូមបញ្ចប់បងទី2 អឺអត់អីអត់អី អត់អីធម្មតា ធម្មតាទៅរួច ទីតាំងស្រាផ្លែឈើ36មុខនៅបណ្ដោយភ្លឺមាត់ស្ទឹងហ៎ពីវត្តស្វាយមកដល់ស្ពានអង្គពើគ្នាយើងនៅម្ដុំហ្នឹងណាហើយមើលតាមវីដេអូហ្នឹងទៅអាចរកឃើញនឹងកែងផ្លូវបត់អឺស្ដាំទៅបុកជាមួយនឹងផ្សារក្រោមហ្នឹងហើយឥឡូវនេះខ្ញុំកំពុងតែធ្វើដំណើរទិសដៅពីវត្តស្វាយទៅអង្គពើគ្នាយើងអាចឃើញវីដេអូនេះពីទៀតដល់អង្គពើអង្គពើនៅមុខហ្នឹងហើយ ជីកដើម្បីស្វែងរកបងយើងទទួលបានបងមួយបងទៀតគឺបងទី4គឺយើងបងទី3បាត់វីដេអូអញ្ចឹងចូលដល់បងទី4បងនេះយើងយកទៅអាហារដ្ឋានវ៉ាន់ដានៅក្បែរក្បែរហ្នឹងទេឥឡូវយើងសូមបញ្ចប់បងទី4 ឡាតេឡាតេ30ពីមុននឹងតាក់ នេះខុសហាអានេះធម្មតា សំរង អូខេបន្ទាប់មកចូលបងទី5នៅ Fam Mod ស្ទឹងគ្នាយើងឥឡូវដឹកដល់ភ្ញៀវហើយភ្ញៀវកំពុងតែធ្វើការភេលុយអរគុណច្រើនបងចូលដល់បងទី6គ្នាយើងបាយមន់ស្ងោជាមួយនឹងអាយឡាតេយកទៅភ្ញៀវនៅមាត់ស្ទឹងអូនៅណាវិញ នៅជប់សោ បាទអរគុណបងបងទីបាយមន់ស្រួយចូលបងទី7នៅផ្ទះអាហារដែរបងនេះយើងចិត្តទេ50សេនបងទី7បញ្ចប់រួចរាល់ហើយអរគុណច្រើនបងឥឡូវចូលដល់បងទី8ចូលនៅ frame វត្តបោអឺធ្លាក់ខ្សោយពីថ្ងៃនេះមានអារម្មណ៍មិនដែរ អូមានអារម្មណ៍ខ្ញុំមានអារម្មណ៍ថារោងវាចង់បានប្រពន្ធ អញ្ចឹង បាទ ហើយសំលុយគ្រប់នៅចង់បាន អឺ ប្រពន្ធ នៅវាបងដោយសារតើឥឡូវរវល់លុយ អញ្ចឹង អញ្ចឹងមិនយូរមិនឆាប់ទេយើងបានហើយ អញ្ចឹង បាទ យកនៅណា អឺមិនដឹងដែរតែអ្វីដែលសំខាន់យើងអាចក្រអឺសម្រាប់ទឹកប្រាក់ឲ្យគ្រប់គ្រាន់សិនវាហើយយើងយើងអាចអឺរកមនុស្សដែលស័ក្តិសមនឹងយើងអាចសង់អនាគតជាមួយគ្នាអញ្ចឹងហ៎បង អញ្ចឹង បាទ ហើយមនុស្សពេទ្យមិនដែលសំ សាមញ្ញសាមញ្ញបើថាវាអឺបើថាគេមិនមែនជាទេអឺគេមិនមែនជាទេពអប្សរ ហើយ តែគេ អឺ សាមញ្ញសម្រាប់យើង និយាយនិយាយធម្មតាទេចាំបាច់ទាំងទាំងញ័រញ័រមែនវាដាក់គេមកខំ ថា មែន រឿងហ្នឹងជារឿងមួយដែលធ្វើឲ្យខ្ញុំមានការរំភើប អញ្ចឹង រំភើបចិត្តជាខ្លាំង អញ្ចឹង អូខេអាចមើលពណ៌ពីរនេះបានខាងណាពណ៌ដែលចាស់ជាងគេអឺហ្នឹងគឺមានស្ករតិចហើយខាងណាពណ៌រាងស្រាលបែកទៅដល់គោអាហ្នឹងស្ករច្រើន អូខេ អូខេបង ដល់ត្រឹមត្រូវបាទអរគុណច្រើនអ្នកគ្រូសម្រាប់បងទី8នេះដឹកមកជូនអ្នកគ្រូនៅក្បែរផ្សារលើក្រោយផ្សារលើអរគុណច្រើនអ្នកគ្រូ11កន្លះហើយគ្នាយើងដល់ទី9យកទៅ stop តលេសាបបងទី9នៅ stop តលេសាបយើងបានបញ្ចប់អរគុណច្រើនបង បងទី10នំប៉័ងផាត់លើយកទៅបងទី10នេះយើងដឹកពីផ្លូវជាតិលេខ6ទៅ10មករាអរគុណច្រើនកញ្ញាស្អាតបងទី10បញ្ចប់ទៅច្រឡឥឡូវយើងទទួលបាន order ថ្មីបងទី11បាយឆាអ៊ីពីជ្រុយភ្ជាប់បងទី11នេះច្រឡំទីតាំងគ្នាយើងស្មានតែនៅផ្សារទៅនៅអង្គរ តាមពិតទៅនៅ Pub Street នៅអឺស្ទឹងសៀមរាបយើងសោះបងទី11គ្នាយើងមិញប្រាប់ទីតាំងខុសមិនមែននៅផ្សារទំនើបអង្គរឯនៅអង្គរត្រេតឥឡូវនេះភ្ញៀវគាត់ចេញមកយកបញ្ចប់បងទី11បងប្រុសក៏ឲ្យ tip 20សេនផងដែរហើយឥឡូវនេះគឺមកដល់ខនហើយមកទទួលបងនៅនេះនឹកត្រីដាក់លងហ្នឹង នឹក នឹកអ่ะ ហ្នឹង ហើយកន្ទប់នោះដេកតែឯងទៀតឥឡូវនេះ ទេឯង សេរីភាពពេញថឹងហ្នឹងណា ខ្ញុំផឹកផឹកចុះដើរដើរ ហ្នឹងហើយ សោមនេះទៀត ហើយលេខ90បងនេះគឺបងទី12ឯគ្នាយើងហើយដឹកខនឲ្យបងប្រុសអរគុណច្រើនបងបងប្រុសឲ្យលុយក្រៅ92មាន2តាហ្នឹងបាទចាដល់បងទី13ខ្ញុំទទួលបាន order ទី13គ្នាយើងហើយវាមេឃវាភ្លៀងបងទី13នេះគឺ50ថ្លៃដឹក50សេនគ្នាយើងដឹកយកទៅក្រោយវរៈបន្ថែមសាលើបង13បញ្ចប់យើងចូលដល់14ណាគ្នាយើងមី hot pot មីបែបចិនយើងដឹកយកទៅខូយអឺ stop លោកតនៅហ្នឹងអញ្ចឹងបងនេះប្រហែលជា1គីឡូបន្តិចដល់ហើយហើយមីពីអរគុណបងទី14បញ្ចប់បានចំនួន10000ទៀតបងទី14បញ្ចប់នៅ stop តនៅឥឡូវចូលដល់បងទី15នៅវត្តលើឥឡូវកំពុងតែជិះម៉ូតូទៅយកបងនៅវត្តលើហើយឥឡូវ rider បានមកដល់ហាងហើយគឺយើងទទួលបានអីវ៉ាន់ហើយបងលេខរៀងទី15បងយើងហើយដឹកយកទៅផ្ទះអូនជូនពីហាងទៅផ្ទះអូនជូនហ្នឹងប្រហែលជា2គីឡូបន្តិចហើយឥឡូវគឺម៉ោងប្រហែលហើយចេះកាត់កាត់យើងមកដល់ផ្ទះម៉ាក់អូនជូនហើយថ្លៃដឹកបងនេះបានចំនួន50សេនឥឡូវកំពុងរងចាំភ្ញៀវគាត់ចេញមកទទួលអីវ៉ាន់ហើយបាទអរគុណច្រើនបងទទួលហើយ ចូលបងញ៉ៃ ហេតុតែគេ rider ចូលបងញ៉ៃគេមានសិទ្ធដកបងដែរលេងគ្រាន់តែប្រាប់ថាឲ្យទៅលក់ខ្លួនលេងមានកំណត់ចង់ទៅលក់ខ្លួនមែនតើដល់វគ្គ rider កពុលមុខហ្នឹងនេះឯណាលុយបន្ទប់ជួលឯណាលុយបាយឯណាលុយសាំងម៉ូតូទៅនេះរាប់រាប់ចុះរាប់ឡើងមួយថ្ងៃរកខ្វះ20000អញ្ចឹងមួយថ្ងៃរកខ្វះ20000រាល់ថ្ងៃរហូតអញ្ចឹងមួយខែខាត600,000ហើយចូលបងទី16យកទៅ BBU បងទី16នេះគឺភ្ញៀវគាត់បានឲ្យធីបចំនួន2000អរគុណយកទៅវិញយកទៅវិញខ្ញុំមកយក35ខ្ញុំមិនមកយក34ទេបងលេខ17ពីផ្ទះអាហារយកទៅអឺគៀនវត្តបូហើយបង18ក៏ចូលដែរអញ្ចឹងយើងទៅយកបងលេខ18មកបងទៀតសិនមិនតាន់ដឹកទៅដល់ផងកពុកបាត់ហើយនេះមច្ឆាឡាតេមួយសាឡាត់មួយ6000 6500បងជាងកពុកតិចបាទលេខ18បើគ្នាយើងជាម៉ោង2ហ្នឹងអញ្ចឹងថ្ងៃហ្នឹងយើងអាចរកបាន10ដុល្លារមុនម៉ោង5ហើយ70សេនទៅមន្ទីរពេទ្យបតុមផ្លូវកវ៉ាត់ក្រុងអឺម្ដុំវត្តអីគេនេះនៅក្រោមវត្តសារាយទី19គ្នាយើងមកដល់ទីតាំងហើយហើយរងចាំភ្ញៀវគាត់ចេញមកយកមកលោកអូខេជាប់បងទី20គ្នាយើងឥឡូវនេះទទួលបានបងទី20ហើយមីហិលជាមួយនឹងតែក្រូចឆ្មាទៅភូមិគ្រូ7300អរគុណច្រើនបងបាទត្រូវបង 6 6ម៉ោង3ឯគ្នាយើងឥឡូវយើងទទួលបានបងទី21លៀសអប់មកប្រអប់ពីកន្លែងចតុំយកទៅស្ប៉ាជាប់ជាមួយនឹងទីពេទ្យថ្មិញបញ្ញវត្តផ្លូវជាតិលេខ6អរគុណបងបងលេខទី22គ្នាយើងពី pasta អឺ stop ផ្លូវទៅនៅយកទៅណាទេនេះយកទៅត្រាំនេះហើយបងនេះទទួលបាន60សេន Stop smiling ភ្លៀងហើយភ្លៀងឡើងបីមើលភ្ញៀវធ្វើស៊ីផ្លូវបេតុងឡើងប៉ុណ្ណានេះភ្ញៀវលោតណូតទៅផ្លូវគ្រួសក្រហមកានេះការជើងនេះជើង3ផ្កាមួយបាត់ហើយអាហ្នឹងប្រកែរត់តាមផ្លូវពេកពិសាមានអ្នកកំងអីអត់ណាចេញមកទទួលភីសាបែបឃើញមុខពូគួរកំសត់យ៉ាងចូលទៅយកលុយធីបយកមកឲ្យពូអរគុណច្រើនបានឲ្យលុយធីបពូត្រូវអត់អូខេអរគុណ នេះត្រូវទេថ្លៃដូងនេះ ដូងនេះប្រមាណ ដូងនេះប្រហែលនេះជាង10ម៉ឺន20ម៉ឺន មួយថ្ងៃមួយថ្ងៃលក់តែនំពុំហើយអូតែពេលវេលាអង្គុយរាប់ប្រាក់គ្មានផងនេះ ហាត់ទេ ចាំមកអាពីរនេះ អេអានមួយទៀតអានេះមកទៀត ស្រួយឆ្ងាញ់ក្រៀមល្អ តាមអីហ្នឹងឯង ទីទីខ្វាច់ពីរ តាម បាទ ពីរបង ម៉ោង4នេះចូលបងទី23យកទៅក្រោយសាលើផ្ទះម៉ាបងឯងថ្លៃដឹក50សេនឥឡូវនេះយើងបានបញ្ចប់បងទី23គ្នាយើងពីហាងមកកន្លែងផ្ទះម៉ាហ្នឹងដូចជាអត់ដល់2គីឡូដីទេឥឡូវកំពុងរងចាំគាត់នឹងបើកទ្វារទទួលឲ្យបានម៉ោង4កន្លះឥឡូវនេះបងទី24យកទៅសន្តាគារណាទេនេះក្បែរផ្លូវជាតិលេខ6បងទី24បញ្ចប់លេខរាល់ហើយគ្នាយើងហើយបងទី24ហ្នឹងបាន50សេន